Các bị preng níនៅក្នុងទីក្រុងមួយនៃប្រទេសអ៊ីតាលីដែលមានឈ្មោះថា Verona មានក្រុមគ្រួសារធំពីរគឺ Montague និង Capulet ដែលជាសត្រូវស្លាប់រស់នឹងគ្នាសមាជិកគ្រួសារទាំងពីរតែងឆ្លោះប្រកែកប្រើហិង្សានិងបង្កភាពចលាចលពេញទីក្រុងរាល់ពេលដែលពួកគេជួបគ្នានៅតាមដងផ្លូវថ្ងៃមួយគ្រួសារ Capulet បានរៀបចំពិធីជប់លៀងដល់អាឡោរឹកដែលអញ្ជើញសុទ្ធតែអ្នកមានត្រកូលស្តុកស្តម្ភក្នុងទីក្រុង Romeo ដែលជាកូនប្រុសរបស់គ្រួសារ Montague មិនត្រូវបានគេអញ្ជើញនោះទេប៉ុន្តែគាត់បានសម្រេចចិត្តលួចចូលរួមពិធីនោះព្រោះបងប្អូនជីដូនមួយរបស់គាត់ឈ្មោះ Benvolio បានស្នើឲ្យគាត់ទៅប្រៀបធៀបសម្រស់ Rosaline ទៅនឹងនារីដទៃទៀតក្នុង Verona Romeo គិតថាគាត់ពិតជាស្រឡាញ់ Rosaline ហើយគាត់ចង់ជួបនាងនៅឯពិធីជប់លៀងនោះហេតុនេះហើយទើប Romeo និងមិត្តភ័ក្តិរបស់គាត់សម្រេចចិត្តទៅទីនោះដោយលាក់សមាសភាពខ្លួនឯងពីព្រោះពួកគេមិនចង់ឲ្យគ្រួសារ Capulet ស្គាល់ក្នុងពិធីជប់លៀង Juliet ដែលជាកូនស្រីរបស់គ្រួសារ Capulet បានជួប Romeo ហើយពួកគេក៏លងស្រឡាញ់គ្នាទៅវិញទៅមកទាំងដែលពួកគេទើបតែស្គាល់គ្នាមិនបានយូរប៉ុន្មានផងគ្រានោះបងប្អូនជីដូនមួយរបស់ Juliet ឈ្មោះ Tybalt បានដឹងពីសមាសភាពរបស់ Romeo ហើយក៏មានចិត្តចង់សម្លាប់ Romeo មួយរំពេចនោះដោយឃើញថាសភាពការមិនស្រួល Romeo ក៏រត់លាក់ខ្លួននៅក្នុងសួនច្បារមួយកន្លែងដែលស្ថិតនៅក្រោមបន្ទប់គេងរបស់ Juliet ទីនោះហើយជាកន្លែងដែលគាត់ស្ដាប់ឮ Juliet កំពុងតែនិយាយសារភាពតែឯងពីក្តីស្រឡាញ់ដែលនាងមានចំពោះ Romeo ក៏បង្ហាញខ្លួនមុខ Juliet ហើយក្រោយពីបានសារសងគ្នារួចអ្នកទាំងពីរក៏សម្រេចចិត្តរៀបការដោយលួចលាក់នៅថ្ងៃបន្ទាប់ព្រឹកឡើង Romeo និង Juliet ក៏ទៅសុំអាចារ្យម្នាក់ដែលមានឈ្មោះថា Friar Lawrence ឲ្យជួយរៀបការពួកគេទាំងពីរដោយសម្ងាត់នៅថ្ងៃដដែលនោះ Tybalt ដែលជាមនុស្សឆេវឆាវបានចាប់ផ្ដើមការប្រយុទ្ធគ្នានៅតាមដងផ្លូវជាមួយនឹងមិត្តល្អបំផុតរបស់ Romeo គឺ Mercutio ឃើញដូចនេះRomeo ក៏ឈានជើងចូលដើម្បីបំបែកការប្រយុទ្ធរបស់អ្នកទាំងពីរប៉ុន្តែក្នុងអំឡុងពេលច្របូកច្របល់ Mercutio ត្រូវបាន Tybalt ចាក់សម្លាប់មួយកាំបិតដើម្បីសងសឹកជួស Mercutio Romeo ក៏តាមចាក់សម្លាប់ Tybalt វិញហើយត្រូវបានគេនិរទេសខ្លួនចេញពីទីក្រុងដោយសារឧក្រិដ្ឋកម្មនេះប៉ុន្តែមុនពេល Romeo ចាក់ចេញទៅគាត់បានចំណាយពេលមួយយប់នៅជាមួយ Juliet ក្នុងនាមជាប្តីនិងប្រពន្ធព្រឹកបន្ទាប់ចូលមកដល់លោកស្រី Capulet បានផ្ដល់ដំណឹងដល់ Juliet ថាគាត់និងស្វាមីបានសម្រេចចិត្តឲ្យ Juliet រៀបការជាមួយ Count Paris ទោះបី Count Paris ជាអភិជនវ័យក្មេងក៏ពិតមែន Juliet មានស្នេហាជាមួយ Romeo រួចទៅហើយនាងក៏បដិសេធរហូតដល់មានចំនួនជាមួយឪពុកម្ដាយរបស់នាងប៉ុន្តែនាងមិនបានប្រាប់អ្នកទាំងពីរថានាងបានរៀបការជាមួយ Romeo ដោយលួចលាក់នោះឡើយJuliet បានទៅរកជំនួយពីអាចារ្យ Friar Lawrence ឃើញដូចនេះ Friar Lawrence បានរៀបចំផែនការមួយដែលឲ្យ Juliet ធ្វើពុតជាស្លាប់តាមរយៈការលេបថ្នាំងងុយគេងទន្ទឹមនឹងនេះដែរគាត់នឹងផ្ញើលិខិតមួយច្បាប់ទៅ Romeo ប្រាប់ពីផែនការដើម្បីឲ្យ Romeo មកជួយ Juliet រួចរត់ចេញពីទីក្រុងជាមួយគ្នានៅថ្ងៃរៀបការរបស់ Juliet ជាមួយ Count Parisក្រុមគ្រួសាររបស់ Juliet បានប្រទះឃើញសាកសពនាងនៅក្នុងបន្ទប់គេងចំណែកឯ Romeo វិញគាត់មិនបានទទួលលិខិតរបស់ Friar Lawrence ទេប៉ុន្តែគាត់បែរជាបានទទួលព័ត៌មានមកថា Juliet បានស្លាប់បាត់បង់ជីវិតហើយឮដូចនេះ Romeo ក៏ប្រញាប់ត្រឡប់ទៅទីក្រុង Verona វិញហើយក៏បានលួចចូលទៅក្នុងកន្លែងតម្កល់សាកសពរបស់ Juliet Romeo បានជួប Count Paris ហើយពួកគេបានប្រយុទ្ធគ្នានៅទីនោះទីបំផុត Romeo បានសម្លាប់ Count Paris រួចផឹកថ្នាំពុលសម្លាប់ខ្លួនដើម្បីបាននៅក្បែរ Juliet ភ្លាមនោះ Juliet ក៏ភ្ញាក់ដឹងខ្លួនឡើងវិញដោយសារជាតិថ្នាំងងុយគេងបានសាបរលាយអស់នៅពេលដែលនាងភ្ញាក់ឡើងឃើញ Romeo ស្លាប់ក្បែរខ្លួន Juliet ក៏យកកាំបិតចាក់សម្លាប់ខ្លួនតែម្ដងទៅពេលដែលគ្រួសារ Capulet និង Montague បានដឹងថាកូនទាំងពីររបស់ពួកគេបានបាត់បង់ជីវិតទៅហើយព្រមទាំងបានដឹងពីអាចារ្យ Friar Lawrence ថាពួកគេបានរៀបការដោយលួចលាក់នោះគ្រួសារទាំងពីរក៏រួបរวมគ្នាឡើងវិញក្នុងភាពក្រៀមក្រំរបស់ពួកគេជាចុងក្រោយគ្រួសារទាំងពីរក៏សម្រេចចិត្តរស់នៅជាមួយគ្នាដោយសុខសន្តិភាព
នឹងបានយល់ព្រមសាងសង់រូបសំណាកមាសមួយដើម្បីជាអនុស្សាវរីយ៍នៃស្នេហា Romeo និង Juliet